បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាអឺវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូទី2ដែលខ្ញុំបានសន្យាជាមួយពុកម៉ែបងប្អូនអរគ្នានៅក្នុងវីដេអូមុនអំពីរបៀបមើលឡាន Mazda BT50 ពួក Pick up បុកប៉ះផ្នែកខាងមុខនៅក្នុងវីដេអូមុនគឺខ្ញុំបានចែករំលែកជូនពុកម៉ែបងប្អូនអរគ្នាអំពីរបៀបមើល Mazda Pick up BT50 ហ្នឹងបបះផ្នែកខាងក្រោយរួចហើយមានណាត្រង់ក្រោយឬក៏តិគៈបណ្ដៃនៅក្នុងវីដេអូទី2នេះគឺខ្ញុំនឹងចែករំលែកជូនពុកម៉ែបងប្អូនអស់គ្នាអំពីរបៀបមើលផ្នែកខាងមុខម្ដងបណ្ដៃខ្ញុំជម្រាបជូនដដែលសម្រាប់វីដេអូដែលខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់មានណាឡានដែលខ្ញុំយកមកធ្វើ review នេះគឺมันមានបុកឬក៏ប៉ះអីទេពីព្រោះខ្ញុំបញ្ជាក់ឲ្យតែខ្ញុំព្យាយាមកាន់ឡានដែលมันបុកมันប៉ះតែម្ដងគេជូនហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនពេញប៉ះឡាននេះគួរតែសบายចិត្តមានឡានដែលខ្ញុំថតនេះគឺប្រម៉ូទជូនទេអញ្ចឹងគឺឡានដែលខ្ញុំយកមកធ្វើជាវីដេអូក្នុង YouTube បងរៀននេះគឺมันមានបុកมันមានប៉ះមុខក្រោយចាហៀងឯណាទេគេអញ្ចឹងឥឡូវយើងមកតាមដានជាមួយខ្ញុំថាតើយើងមើលថ្មិចមិននឹងថាឡាននឹងវាអត់បុកអត់ប៉ះផ្នែកខាងមុខគេអញ្ចឹងយើងមកជាមួយគ្នាមកអញ្ចឹងដំបូងបងប្អូនអាចទៅបើកប្លុកម៉ាស៊ីនមកមានអ្នកបើកគម្របដំបូលគ្រប់ម៉ាស៊ីនទៅអញ្ចឹងបងប្អូននឹងអាចដឹងថាតើឡានហ្នឹងមានបញ្ហាអីអត់ខាងមុខហ្នឹងគេអញ្ចឹងក្នុងវីដេអូទី2នេះគឺខ្ញុំផ្ដោតទៅលើតែប្លុកម៉ាស៊ីនរបស់ពួក Mazda BT50 អូខេអញ្ចឹងឲ្យតែពួក Pick up បងប្អូនអាចមើលបានអូខេហើយបណ្ដាវីដេអូមុនគឺខ្ញុំបានចែករំលែកអំពីការបុកឬក៏ប៉ះផ្នែកខាងក្រោយឥឡូវវីដេអូនេះគឺយើងមើលតែបុកនិងប៉ះផ្នែកខាងមុខម្ដងអូខេអញ្ចឹងឥឡូវយើងមកបើកគម្របម៉ាស៊ីនខ្ញុំបើកហើយប៉ុន្តែឥឡូវខ្ញុំសុំដាក់កាមេរ៉ាបន្តិចដោយសារតែដៃខ្ញុំកាន់ផងអញ្ចឹងជួយបងប្អូនអូខេធ្ងន់បងប្អូនទៅអូខេចឹងអធិស្ឋានខ្ញុំសូមដាក់ចិត្តទល់មិនវិញអូខេមិនយាយអូខេសូមបន្តិចទេខ្ញុំមកឲ្យតាអូខេតិចទៀតអូខេអរគុណហ្នឹងហើយអញ្ចឹងឥឡូវបងប្អូនមើលជាមួយខ្ញុំឥឡូវខ្ញុំបើកដំបូលគ្រប់ម៉ាស៊ីនរួចហើយអញ្ចឹងឥឡូវបងប្អូនអាចមកតាមដានជាមួយខ្ញុំសម្រាប់បុកប៉ះផ្នែកខាងមុខឥឡូវយើងមើលខាងមុខចំហ្មងទៅក៏បែរនេះបងប្អូនមើលទៅអូខេឥឡូវបងប្អូនមើលខាងមុខនេះពេលខ្លះខ្ញុំខ្ជិលនឹងបើកអាស្ទះចរនេះក៏បែរនេះបងប្អូនមើលតែកន្លែងនេះមកបន្តិចមកក៏បែរនេះអញ្ចឹងមានណាកន្លែងនេះប្រសិនបើបងប្អូនឃើញបាត់ស្កុតស៊ីនវានេះអញ្ចឹងគឺបញ្ជាក់ថាឡានហ្នឹងគឺមានបញ្ហាខាងមុខហ្នឹងហើយអញ្ចឹងយើងគ្រាន់តែមើលមកបន្តិចមកហើយបន្តមកមើលស្កុតនេះមួយទៀតមកបងប្អូនគាត់ណាមើលកន្លែងនេះមកឃើញស្កុតស៊ីននេះទៀតអញ្ចឹងគឺបញ្ជាក់ថាឡាននេះគឺមានបញ្ហាទីខាងមុខចំហ្នឹងហើយបងប្អូនអស់ចិត្តទេបងប្អូនអាចបើកប៉ុន្តែឥឡូវនេះខ្ញុំខ្ជិលបើកដោយសារបាត់ឡេវជាប់អស់ហើយអញ្ចឹងយើងបើកយើងអាចមើលធ្នឹមត្រង់អានេះសម្រាប់មើលធ្នឹមខាងមុខណាបងប្អូនមើលធ្នឹមខាងមុខប៉ុន្តែឥឡូវយើងចាប់ផ្ដើមមើលធ្នឹមកោងហើយយើងចាប់ផ្ដើមមើលថ្ពាល់ឥឡូវយើងចាប់ផ្ដើមមើលធ្នឹមកោងមុនខាងឆ្វេងខាងតកងអញ្ចឹងសម្រាប់ធ្នឹមហ្នឹងគឺវាត្រូវមានអក្សរនេះបងប្អូនមើលវាមាន AC អូខេអញ្ចឹងបងប្អូនមើលបើសិនមកបងប្អូនឃើញបាត់អក្សរនេះមកនេះអញ្ចឹងគឺបញ្ជាក់ថាធ្នឹមកោងហ្នឹងមានបញ្ហាឬក៏បងប្អូនមើលបន្តទៀតអញ្ចឹងបន្តមកបងប្អូនមើលកន្លែងនេះគឺវាមានកាយាវាកាប់អញ្ចឹងបងប្អូនមើលអញ្ចឹងឃើញកាយាវានេះទេ
ហើយវាជាប់ជាមួយនឹងថ្ពាល់នឹងតែម្ដងទៅប្រសិនបងប្អូនឃើញហើបឃើញបាត់កាយោនេះឬក៏កាយោនេះគេបាញ់ថ្នាំមកថ្មីថ្មីរលោងមកបងប្អូនទៅដឹងថាឡាននឹងគឺមានបញ្ហាខាងឆ្វេងខាងតកុងកន្លែងហ្នឹងហើយអញ្ចឹងណាអូខេហើយអញ្ចឹងយើងទៅមើលខាងស្ដាំមួយទៀតទៅខាងស្ដាំបងប្អូនមើលអាធ្នឹមកោងមុនសិនណាអញ្ចឹងធ្នឹមកោងវាទៅមានអសូរ AC នេះដូចគ្នាបងប្អូនឃើញហ៎ហើយមានអាថ្នាំវាគឺអត់ថ្មីថ្មីឯងអញ្ចឹងបងប្អូនមើលឃើញអសូរហ្នឹងមែនអសូរហ្នឹងពេលខ្លះគេដាច់ធ្វើបានទេណាប៉ុន្តែបងប្អូនទៅមើលអាធ្នឹមហ្នឹងតើមានថ្នាំប្រឡាក់ថ្មីថ្មីអត់តើបងប្អូនមើលទៅឃើញវាចាស់មកអញ្ចឹងរបស់វាសិនចេះគឺបច្ចៈថ្លានឹងគឺអត់មានបញ្ហាទេបន្តមកបងប្អូនធ្វើមើលកន្លែងនឹងដូចគ្នាកន្លែងនៅពិសេសនេះខ្ញុំប្រហើបមកបងប្អូនមើលឲ្យគៀកមកបងប្អូនទៅដឹងថាកន្លែងនឹងគឺត្រូវតែមានកាយវិហើយហើយបន្តមកអាសាច់ដែកនឹងគឺត្រូវជាប់ជាមួយតួឡានថ្ពាល់នឹងតែម្ដងបើបងប្អូនឃើញកន្លែងនឹងមានស្នាមផ្សាឬក៏ហើបមកនេះបច្ចៈថ្លានឹងគឺមានបញ្ហាបុកខាងស្ដាំកន្លែងនឹងហើយអូខេបន្តមកបងប្អូនធ្វើមើលឲ្យដល់ចុងមកទៀតណាតាមពិតទៅគឺមានត្រូវនៅនេះប៉ុន្តែយើងរៀងពិបាកមើលសម្រាប់កាមេរ៉ាមកថ្ពាល់នេះគឺចឹងយើងមើលថ្ពាល់ហ្នឹងមកថ្ពាល់ហ្នឹងមានស្នាមថ្នាំប្រឡាក់ថ្មីថ្មីអីដែរអត់ចឹងបងប្អូនមើលមកប្រសិនបើអត់ឃើញថ្មីទេមកនេះចឹងគឺបច្ចៈថាឡាហ្នឹងគឺមិនបុកមិនប៉ះទីផ្នែកខាងមុខហ្នឹងតែបន្តមកតាមពិតគេអាចមើលដល់ក្រោមនោះប៉ុន្តែកាមេរ៉ាខ្ញុំចាប់អត់បានទេចាប់ជូនបងប្អូនមើលអត់កើតទេដល់ក្រោមនោះចឹងបើសិនមកក្រោមហ្នឹងមានថ្នាំប្រឡាក់អីថ្មីថ្មីពោសអនឹងសាច់មកបងប្អូនតែដឹងថាឡាននេះគឺមានបញ្ហាខាងស្ដាំហ្នឹងហើយប៉ុន្តែប្រយ័ត្នច្រឡំមួយឡានគេប៉ូលីបងប្អូនឃើញអាស្នាមថ្នាំអញ្ចឹងនេះបងប្អូនគេប៉ូលីមកអញ្ចឹងវាអញ្ចឹងមកអាហ្នឹងគឺអត់ទេមានតែគេពេលដែលគេប៉ូលីគេខាត់មកអញ្ចឹងទឹកវាហូរមកប្រឡាក់មកអាហ្នឹងមិនស្នាមថ្នាំប្រឡាក់ឯងតែអាថ្នាំប្រឡាក់ហ្នឹងគឺក្របមកជាប់ឯងបងប្អូនជូតអត់ចេញទេអាហ្នឹងគឺបច្ចៈថាឡានហ្នឹងគឺមានបញ្ហាតែដូចជាអានេះគឺដោយសារទឹកថ្នាំពេលគេខាត់ប៉ូលីឡានយើងអញ្ចឹងវាប្រឡាក់ហូរមកអាហ្នឹងមិនមែនទេអាហ្នឹងបញ្ជាក់ថាអាហ្នឹងមិនមែនថ្នាំគេបាញ់ទេអូខេអញ្ចឹងយើងមើលខាងនេះក៏បងប្អូនមើលដូចគ្នាដែរថ្ពាល់ហ្នឹងបងប្អូនមើលតែមានឃើញថ្នាំអីថ្មីថ្មីអីអត់អូខេហើយបន្តមកបងប្អូនអាចមើលឲ្យដល់នោះអញ្ចឹងដល់ក្រោយ ABS ហ្នឹងក៏មានកាយោដែរប៉ុន្តែយើងពិបាកមើលផ្នែកតតេអញ្ចឹងខ្ញុំគ្រាន់តែចែករំលែកពីចង្អាយប៉ុណ្ណេះចឹងបងប្អូនមើលទៅឃើញថាអត់មានបញ្ហាអញ្ចឹងឯងបច្ចៈថ្លានឹងគឺអត់មានបុកអត់មានប៉ះទេខាងមុខមានតែខាងឆ្វេងខាងស្ដាំនឹងគឺបច្ចៈថ្លានឹងគឺអត់មានបញ្ហាហើយដបូលនឹងទៀតបងប្អូនមើលដបូលនឹងក៏ត្រូវមានស្កុតដែរស្កុតសងខាងតែម្ដងចឹងដបូលនឹងគឺត្រូវមានស្កុតដូចគ្នាដែរអូខេបន្តមកវាមានកាវវាអញ្ចឹងទៀតបងប្អូនត្រូវមើលកាវនេះមកទៀតមករហូតដល់ក្រោមនឹងទៅអូខេចឹងបើសិនមកថាកាវនឹងមានមកដល់ក្រោមស្កុតនឹងមានមកទៀតចឹងគឺបច្ចៈថ្លានឹងគឺអត់បុកអត់ប៉ះផ្នែកខាងមុខអូខេចឹងយើងមើលរបៀបនឹងមកមើលឃើញមកអញ្ចឹងមកចឹងគឺបច្ចៈថ្លានយើងគឺស្អាតទាំងមុខទាំងក្រោយចឹងបច្ចៈថ្លានមួយគ្រឿងនេះគេខ្ញុំបង្ហាញជូនបងប្អូននេះគឺMazda BT50015 សាក់លេខ AD នេះ7998នេះគឺអត់បុកអត់ប៉ះទេចឹងបងប្អូនដែលទិញបានយកទៅប្រើពេលដែលឃើញវីដេអូចឹងបងប្អូនគួរតែសប្បាយចិត្តពីព្រោះឡានបងប្អូនទិញបានស្អាតគឺពីព្រោះឡានដែលខ្ញុំយកមកធ្វើជាវីដេអូបង្ហោះនៅក្នុង YouTube គឺខ្ញុំធានាជូន 100% គឺមិនបុកបុកប៉ះអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូខ្លីរបស់ខ្ញុំប្រសិនបើពួកបងប្អូនទាំងអស់គ្នាពេញចិត្តនឹងចូលចិត្តកុំភ្លេចជួយចែក Like ជួយចុច Subscribe Channel YouTube ខ្ញុំផងឈ្មោះថា Khan Chantun Official ដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងចំណេះដឹងនៃឡាន
និងជាមួយនឹង Facebook Page របស់ខ្ញុំមួយទៀតឈ្មោះថា My Family 88លោករជនអញ្ចឹងបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងឡានអរគុណជម្រាបលាបាទ